ឥឡូវអាត្មាសួរតើអនុថែអាយៈស្មាអនុធរៈមនាលអនុថែអ្នកដែលមានអាយុចេតដីដែលគេត្រូវធ្វើដូចមដេចបានគេហៅថាចេតដីយើងមើលត្រង់ណាគេហៅថាចេតដីបើពីចោលភ្នែកមកផ្លែតមកអោវចំត្មងថាមួយណាឲ្យឃើញថាចេតដីចេតដីហ្នឹងផ្សំដែរអីផ្គុំដែរអីបានចេញទៅជាឈ្មោះថាចេតដីសមអនុថែមេត្តាវិសេចនីទៅតាមកាលគួរសមនិមន្តសមអនុមោទនីអ្នកមាធោរតនតយសៈខ្ញុំព្រះករុណាជាអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតមានព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដែលជារតនឯកដ៏ឧត្តមប្រសើរពង្គោះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការក្រោតថ្វាយបង្គំអង្គចាស់មនិកបាឡោជួនកកដាដែលនិមន្តគង់លើក្រែធម្មាសនៈក្នុងពេលវេលាគ្រានេះដោយសេចក្តីគោរពសូមនមស្ការក្រោតថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់ព្រះអង្គដែលនិមន្តគង់នៅក្នុងរោងបញ្ញកម្មទីនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសូមធ្វើសមណចិត្តរកអានមនាលអវសោដំណីនៃយុគ្រប់ព្រះអង្គដែលនិមន្តគង់មកដែលនិមន្តមកអំពីវត្តប្រាសាទនាងខ្មៅនិងវត្តផ្សេងផ្សេងចូលរួមនៅក្នុងពិធីបុណ្យពេលវេលាគ្រានេះចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទដែលជាសម័យដើមទានប្រធានអ្នកផ្ដាំបុណ្យហើយចម្រើនពរចំពោះញាតិញោមដែលមិនមែនជាម្ចាស់ផ្ដាំបុណ្យដែរនឹងចម្រើនពរទាំងអស់គ្នាដោយថ្ងៃនេះញាតិញោមបានគោរពនិងអញ្ជើញចូលរួមដើម្បីស្ដាប់ធម៌ទេសនាហើយទេសនាថ្ងៃនេះក្រែ2ញោមទីក្រែ2ជាមួយព្រះអង្គចាស់ជួនកកដាហើយថ្ងៃនេះសត្វតអ្នកចេះទាំងអស់មកអង្គុយស្ដាប់សត្វតិក្រមការងារវិទ្យុពលឺត្រៃរតខាងវត្តប្រាសាទនាងខ្មៅនឹងសត្វតែវិលខ្មិនដល់លបីបើវិលខ្មិននេះមិនមែន DJ ទេអ្នកនិយាយធរអ្នកនិយាយពយល់ពីធរពីអាក្នុងពវជុអីទេជាមួយនឹងអគ្គពវជុនឹងទៅទៀតអង្គចាស់ជួនកកដាអីអាត្មាមកពីវត្តភ្នំជីសូញាតិញោមស្គាល់ឯវត្តដែលប្រកែដល់សុំកកគេស្គាល់ច្បាស់បងវាមិនទៅថ្លៃធ្នូអីខ្លាំងហ្មងទេគាត់ថាវាពីស្គាល់តែត្រង់កន្លែងយើងអន់តែកន្លែងថ្លៃដល់អសូវមានញាតិញោមស្គាល់នឹងអញ្ចឹងដោយថ្ងៃនេះញាតិញោមបានប្រារព្ធធ្វើពិធីបុណ្យឆ្លងចេតដីយល់មែននឹងពិធីបុណ្យតក្កិណានុប្រទានសម្រាប់ឧទ្ទិសកសលផលបុណ្យជូនទៅដល់អ្នកស្លាប់ហើយព្រះអង្គមហាថេរលោកបានសម្ដែងពោលអំពីសេចក្តីប្រៀបធៀបខាងដើមថាតើមនុស្សយើងក្តីយើងត្រូវធ្វើរបៀបម៉េចឲ្យវាសមទៅនឹងតម្លៃដែលជាមនុស្សបើសិនជាយើងធ្វើមនុស្ស
ឃើញត្រឹមតែរូបរាងកាយខាងក្រៅយើងមិនមានគុណធម៌មិនមានសេចក្តីល្អគេថាមិនមែនមនុស្សទេមែនទេញោមយើងឃើញអញ្ចឹងហើយសើមនុស្សហើយមានដៃមានជើងមានភ្នែកមានច្រមុះមានអាការៈទាំងឡាយគ្រប់សពបែបយ៉ាងទាំងអស់តែថាអាចសំឲ្យកើតទៅជាមនុស្សហ្នឹងគឺវាមនុស្សហើយតែគ្រាន់តែនេះគ្រាន់តែជាឈ្មោះដែលយើងឃើញហើយយើងហៅតែក្របពុទ្ធជាម្ចាស់លោកថាបើចង់ធ្វើជាមនុស្សមែនដល់តែអ្នកហ្នឹងអ្នកមានធម៌អោចំណែកយើងបកមកកន្លែងពិធីបុណ្យដែលញោមត្រូវធ្វើវិញឥឡូវញាតញោមទាំងអស់គ្នាថ្ងៃនេះយើងធ្វើជាពិធីបុណ្យឆ្លងចេតីហើយឆ្លងចេតីនេះយើងដឹងថាគ្រឿងរបស់អ្វីខ្លះរបស់របរអីខ្លះដែលយើងអាចធ្វើទៅវាកើតចេញទៅជាចេតីមែនទេញោមនឹងកើតចេញទៅជាចេតីវាកើតចេញពីថ្មវាកើតចេញពីខ្សាច់វាកើតចេញពីដែកកើតចេញពីអត់អីគ្រប់សពបែបយ៉ាងទាំងអស់ដែលយើងអាចសំទៅដែលយើងកំណត់សម្គាល់ថានឹងគឺជាចេតីចាឥឡូវបើយើងធ្វើចេតីក៏ដោយឬយើងធ្វើប្រាងក៏ដោយតើយើងគួរធ្វើរបៀបម៉េចដែលគេឲ្យឈ្មោះទៅចេតីហើយវាមានស្អីខ្លះលើនេះញោមណែញោមអ្នកធ្វើចេតីគ្រប់គ្នាអ្នកធ្វើប្រាងអ្នកធ្វើសធុបជាពិសេសចេតីហ្នឹងតើយើងធ្វើរបៀបម៉េចឲ្យវាមានស្អីខ្លះទើបគេឲ្យឈ្មោះទៅចេតីទៅកើតអើឥឡូវបើសិនជាយើងគាត់តែឃើញជើងពៀននឹងថាចេតីត្រូវទេអត់ត្រូវទេមែនទេញោមអើចង្អុលតើនេះគេហៅស្អីគេហៅជើងពៀនអើចង្អុលទៅការឈូកអីមែនការឈូកនេះចេតីហ៎ចេតដីមិនអានឹងការឈូងវាទេបើថាចេតដីស្គួតបាត់ហើយមកពីផ្សំគ្រឿងអត់ទាន់គ្រប់លឿនញោមអញ្ចឹងបន្តិចទៀតទៅផ្សំគ្រប់គ្រប់អីដូចចុងភៅអញ្ចឹងបបោឆ្ងាញ់មិនឆ្ងាញ់អីសំខាន់ចេះម្ពងលឹកខ្ទឹមដើមខ្ទឹមហ្នឹងចេះដាក់ស្ករចេះដាក់បច្ចេកចេះដាក់អានេះផងអានោះផងផ្សំធ្វើមីតរបៀបម៉េចឲ្យវាឆ្ងាញ់ដូចញោមធ្វើចេតដីអញ្ចឹងចេតីនេះគឺមាន5ចំណុចញោមដែលគេឲ្យឈ្មោះតែចេតីទៅកើតចំណុចទី1ដល់តែមានគ្រឹះលើញោមចំណុចទី1គឺមានគ្រឹះហើយចំណុចទី2នេះគឺដល់តែមានខឿនស្គាល់ខឿនទេនឹងចំណុចទី2គឺមានខឿនហើយចំណុចទី3នេះគឺមានកំរាលចេតីហ្នឹងក៏វាមានកំរាលរបស់វាដែរនឹងមានកំរាលហើយចំណៃទី4ក្បាច់ក្បូររចនាគ្រប់សពបែបយ៉ាងទាំងអស់របស់ចេតីចំណុចទី5ហ្នឹងគឺមានកំពូលចេតីនេះមានទាំង5យ៉ាងហ្នឹងទើបគេឲ្យឈ្មោះទៅចេតីលឺឯងញោមនឹងមានទាំង5យ៉ាងហ្នឹងឥឡូវខ្ញុំកណាគ្រាន់តែប្រគេនព្រះអង្គប៉ុណ្ណឹងសិននេះព្រោះកុំឲ្យម្នាក់ឯងទៅវាយូរពេកឯណាមួយទេស2អង្គឲ្យទេសជាមួយអ្នកធំអ្នកល្បីទៀតញោមអាត្មាទេសនាមិនដែលចេះភ័យទេថ្ងៃហ្នឹងរៀងភ័យភ័យញោមដោយសារតែឃើញម្ចាស់បុណ្យមានធំធំពីរហើយបើសិនមានរៀងតូចតូចមិនសូវភ័យបានឯណាមួយឃើញប្រុសស្អាតរបស់ប្រសាទរៀងខ្មៅច្រើនទៀតគង់នៅលើក្រែមកជួរហើយព្រះអង្គគ្រូចាត់ការវត្តអង្គគុញក៏នៅនឹងដែរញោមអាអង្គត្រឡប់ឯអង្គត្រឡប់ព្រះអង្គគ្រូង៉ែតហ្នឹងហើយអង្គគុញនឹងអង្គគុញអង្គត្រឡប់អានឹងនិមន្តមកចូលរួមច្រើនអញ្ចឹងកណាសុំប្រគេនព្រះអង្គថាវាមាន5ចំណុចហ្នឹងដល់គ្រប់5ចំណុចហ្នឹងបានគេឲ្យឈ្មោះថាចេតីសូមព្រះមហាថេរនិមន្តជ្រាប
សាធុសាធុអនុថែខ្ញុំកណាបានស្ដាប់ពធេរដីកាព្រះអនុថែហើយថាចែកដីហ្នឹងវាតបផ្សំចូលគ្នាបានទៅជាចែកដីដូចសឡកកូយើងផ្សំចូលគ្នាបានឆ្ងាញ់មែនទេញោមហ្នឹងហើយសឡកកូវាមានស្អីខ្លះអនុថែសឡកកូមានកលីងមកមកអត់ចេះស្លទេញោមបើឆាន់ចេះបើអង្គលីងផងស្អីទៀតស្លឹកបាសនោះថែគេចេះច្រើនអីមិនមែនញាតញោមមិនស្គាល់ទេភ្នំជីសូប៉ុន្តែអ្វីដែលគាត់ចាំហ្នឹងយើងវាអន់ត្រង់ថែយកអង្គមកដូរគេបើគេស្គាល់ស្គាល់យូរទៅហើយមែនទេញោមណាហើយធ្វើមិនដាច់ឥឡូវបើយើងយកមកដូរវាចំអាគេប្រហោះចឹងអញ្ចឹងយើងក៏ប៉ុន្មាននេះក៏អរប្រគុណព្រះអង្គគ្រូភ្នំសូដែរញោមបានដឹកស្គរមកប្រគេនថ្ងៃមិញហ្នឹងណាញោមណាស្គរហ្នឹងដឹងតម្លៃប្រមាណបងធំណាស់ញោមគេប្រគេនលោកឲ្យលោកថាស្គរនៅនោះ2ហើយអញ្ចឹងទៅនៅនោះ2វាអត់ដែលបានវាយឲ្យមួយទេចឹងបើប្រាសាទនាងខ្មៅគេអាសាវៃអញ្ចឹងឥឡូវបានមួយធំល្អនឹងបែបសងរួចអង្គហ្នឹងណាញោមស្គរធំណាស់បានប្រគេនស្គរថ្ងៃមិញហ្នឹងមកត្រៀមទេសបដាដឹកស្គរមកបដាញោមហ្នឹងហើយមកនេះមិនមែនមកយកចិត្តទេព្រោះបានប្រគេនស្គរឲ្យចូលទៅសិនបន្ទប់មួយគ្នាហ្មងអឺចឹងបានថាអរប្រគុណណាថ្ងៃនេះលោកគ្រូភ្នំជីសូលោកបានប្រគេនស្គរហើយម្ចាស់ទៀនមិនដឹងញោមអីទេឈ្មោះជាប់ស្គរហ្នឹងសង្ស័យគាត់ប្រគេនដល់ភ្នំជីសូឲ្យលោកគ្រូសិគីយកមកដាក់ប្រាសាទនាងខ្មៅអន់ចិត្តទៀតមិនស្រួលស្រួលហើយហ្នឹងហើយចឹងជ្រះថ្លាទៅញោមណាស្គរហ្នឹងហោះពីភ្នំជីសូមកប្រាសាទនាងខ្មៅវិញហើយស្គរធំល្អឥឡូវហ្នឹងដាក់ទៅលើកំពូលមហាកុដនោះជាន់ទី3ហ៎វាយមកភឹងផ្អើលអស់មនុស្សលោកឥឡូវរឿងចែកដីតើតែមានគ្រឿងផ្សំដូចសឡកកោដែរបើអត់គ្រឿងផ្សំវាអត់ទៅជាចែកដីទេគ្រឿងដែលផ្សំហ្នឹងគឺបានន័យថាតើតែមានគ្រឹះណាគ្រឹះរឹងមាំបើថាគ្រឹះមិនរឹងមាំគ្រឹះទន់គ្រឹះជ្រាយនឹងយើងមិនអាចកសាងទៅលើទៀតបានទេដូចផ្ទះថ្ម2 3ជាន់អញ្ចឹងបើថាគ្រឹះវាអន់ចាក់ប្លង់សេមិនបានទេហើយសុយអាចស្រុតមែនទេញោមតាអញ្ចឹងចែកដីក៏អញ្ចឹងដែរបើតាល់តែមានគ្រឹះហ្នឹងមាំគ្រឹះហ្នឹងរឹងចំណែកទី2នោះវាតាល់តែមានខឿនណែខឿនលោកយាយអញ្ជើញមកហ្នឹងមានខឿនពាត់ជុំវិញហ្នឹងណាញោមអើបានសំបើថាធ្វើតងោលងោលវាដូចលោកពេកលោកវាតងោលតែដល់ចែកដីធ្វើអត់ខឿនអត់អីវាតងោលពេកដូចវាមិនសំមែនទេញោមណាតើតែមានខឿនជុំវិញចឹងហ្នឹងអូវាសាក់អូវាសំដែលទៅបានទៅជាទីកន្លែងចែកដីហ្នឹងល្អទី3វាតល់តែមានក្បាច់
បើអត់ដាក់ក្បាច់វាទៅជាផ្ទះពេកមែនទេញាតិអើយណែបើផ្ទះបិទក្បាច់ចឹងគេថាអញមិនទៅហើយប្តីប្រពន្ធគេហ្នឹងវិភាសាគ្នាត្រូវទេឬក៏វាត្រូវតើទាំងអស់គ្នាបែកឆ្នាំទេផ្ទះបិទក្បាច់ដូចចែកដីទៅហើយអាហ្នឹងអញ្ចឹងហ្នឹងគឺថាតើតែបិទក្បាច់ខ្លះណែមានក្បាច់មានរងស្បូវមានអីមកចប់ចឹងទៅដាក់ផ្កាឈូកផ្កានាងឯណានោះនាងស្អីនោះសុភះនោះទេបណ្ណំនោះសុភះចឹងហើយបើផ្ទះយើងដាក់ទេបណ្ណំគេថាឯងឈួរទៀតចឹងបន្តដាក់ចឹងមកបសំតាអោចែកដីអនោះហ្នឹងទី4បន្តមានកំរាលណាកំរាលកំរាលហ្នឹងវាមាន2ថ្នាក់កំរាលឲ្យថ្នាក់លើមួយថ្នាក់កំរាលឲ្យថ្នាក់ក្រោមមួយថ្នាក់ឯខ្លះក៏គេជ្រះថ្លាគេបិទក្រោខ្លះក៏គេជ្រះថ្លាគេបិទមាសបិទប្រាក់អីទៅឲ្យតែគេចង់ធ្វើទី5មានកពូលញោមនោះកពូលខាងលើបើអញ្ចឹងមិនហៅតែចែកទៅទៀតតាមវត្តសួរលោកគ្រូអង្គត្រឡប់ទៅច្បាស់លោកជាងស្រាប់មានក្បាលមុខព្រំក៏មានមានក្បាលស្អីខ្លះលោកក្បាលវាសៃលើចង់ដាស់ក្បាច់អីក៏បានអញ្ចឹងបានផ្សំ5នឹងចូលគ្នាទៅឈ្មោះថាជាចែកដីហើយចោះមនុស្សវិញចង់សួរពីមនុស្សវិញតើមនុស្សនឹងមានគ្រឹះរបស់មនុស្សដែរទេហើយបើសិនជាមនុស្សអត់គ្រឹះតែឈរជាប់ទេហើយតើគ្រឹះរបស់មនុស្សនោះគ្រឹះយ៉ាងម៉េចបើចែកដីមានគ្រឹះចុះគ្រឹះមនុស្សគ្រឹះយ៉ាងម៉េចដែរសមអនុខថែមេតាវិសេចនីតាមកាលគួទេសតែតាមធម៌ទៅកុំមើលម្ចាស់បុណ្យបើម្ចាស់បុណ្យមានធំយើងមានតូចយើងទេសតែធម៌ទៅបានតើគ្រឹះរបស់មនុស្សគ្រឹះយ៉ាងម៉េចដែរសមរតនានិមន្តសូមអនុមោទនាណែផនទេតរបពុតព្រះមហាថែដ៏ចម្រើនសំឡេងនិយាយទៅដល់សូវលឺមែនអាត្មាខ្ញុំហើយដូចយ៉ាងស្អកស្អកយកទៅពេញកំឡោះប្រហែលថ្ងៃវាស្អកស្អកចម្រើនពរញាតិញោមស្ដាប់ព្រះអង្គមហាថែលោកជួយបំពេញបន្ថែមប៉ុណ្ណឹងញោមប្រហែលជាអាចយល់ព្រោះធម្មតាធ្វើអ្វីក៏ដោយដល់តែមានគ្រឹះវាញោមមែនទេអត់ដូចញោមធ្វើចែកដីដបងឡាយគេថាធ្វើអីគេជីកដីគេដាក់ថ្មគេអូគេធ្វើតាមក្បួនជាងគេចាក់ឡប់ឡែអីច្រើនណាស់នឹងគេមានចាក់ក្បាត់ពីខាងក្រោមឲ្យហើយអស់មែនទេញោមនឹងដើម្បីយើងធ្វើឲ្យចែកដីហ្នឹងវាជាប់វារឹងមាំទៅបានអាហ្នឹងរឿងដែលថាការធ្វើចែកដីវាអាចថាថេរទៅនៅយូរអង្វែងដែលយើងគូធ្វើទៅកើតឯចំណៃគតិធម៌នេះគឺព្រះអង្គជាម្ចាស់ឬអ្នកប្រាជ្ញទាំងឡាយលោកប្រៀបធៀបទៅជាមួយនឹងមនុស្សមនុស្សយើងគ្រប់គ្នាដល់តែយើងមានគ្រឹះដែរបើអត់គ្រឹះមនុស្សហ្នឹងគឺអត់មានតម្លៃឯងហើយក៏មិនអាចនៅទៅបានដែរឮឯងញោមក៏មិនអាចដែលយើងដាក់ឈ្មោះឲ្យតែអ្នកហ្នឹងគឺជាមនុស្សដែរឥឡូវគ្រឹះរបស់មនុស្សមានស្អីគ្រឹះរបស់មនុស្សមានហិរិនិងអោតតបហិរិនឹងស្អីគេញោមខ្មាស់បាទមែនទេញោម
អោតបៈនឹងខ្លាចបាទអល់ថ្ងៃញោមចេះខ្មាស់បាបទេញោមចេះខ្មាស់ទេខ្មាស់អ្ហ្មិចវាបាបដឹងនៅណាផងមិនដឹងជានៅវត្តឬក៏នៅតាមស្រុកតាមភូមិតាមខេត្តតាមពិតបាបនេះគឺវានៅក្នុងខ្លួនយើងខ្លួនយើងបើចង់ឲ្យចេញទៅជាបុណ្យក៏បានចង់ចេញឲ្យទៅជាបាបក៏បានអញ្ចឹងបាទព្រះអង្គជាម្ចាស់លោកថាត្រូវមានហេតុរិះឲ្យនឹងអោតតបត្រូវតែចេះខ្មាស់បាបឥឡូវយើងចំណាស់នឹងទៅហើយបើដើរអាឡេអាឡូពេញទឹកពេញដីពេញស្រុកពេញភូមិវាល្អទេញោមល្អហ៎នឹងអត់ល្អស្រាប់ប្រមកដល់កន្លែងបុណ្យគេគេធ្វើបុណ្យរៀបចំត្រឹមត្រូវតាមទំនៀមតាមប្រពៃណីរបស់ពុទ្ធសាសនាអ្នកកាន់ពុទ្ធសាសនាឧបាសកឧបាសិកាទាយុទាយិកាស្រាប់ប្រដល់ឲ្យយើងមកខុសគេតែឯងមកដល់ធ្វើដូចទីផ្លែកមកដល់ជ្រៀងអាឡេអាឡូពេញទឹកពេញដីឲ្យគេនៅកំពុងស្ដាប់លោកទីហើយតានេះយើងចាប់ដើមមានពាក្យសម្ដីអីចេះនិយាយហ្នឹងអត់ចេះខ្មាស់បាបទេចំណាស់ហ្នឹងទៅហើយអាយុ60អាយុ70អីទៅហើយនៅចាក់កតុយលេខធ្វើមិនដឹងមែននេះញោមប៉ុន្មានថាញោមនៅគៀននេះទេថាអ្នកនៅនៅបងអង្គសោមកអូសុខព្រះអង្គមែននេះថាអ្នកនៅតាពាំងកានោះញោមហ្នឹងហើយចាស់ចាស់ទៅហើយទៅជាអូនិយាយពីសបាយញោមញាតញោមខ្លះអត់ខ្មាស់ហ៎មែនទេញោមហើយដល់ទៅពេលអត់ខ្មាស់បាទសួរថាមនុស្សហ្នឹងយើងគួរគោរពអត់គួរគោរពហ៎វាអត់គួរគោរពទេវាអត់មានគ្រឹះហើយដូចចែកដីអញ្ចឹងគេធ្វើគ្រឹះនេះដើម្បីឲ្យវាជាប់ទៅបានយូរវាមានការប្រៀបធៀបរបៀបហ្នឹងឲ្យយើងគួរគោរពដូចគ្នាអត់ដោយលោកតាលោកយាយចាស់ប្រតិចារអញ្ចឹងមកដល់ស្លៀកពាក់អង្គុយសកុតសកុំរបស់គាត់ត្រឹមត្រូវពាកសម្ដីក៏និយាយព្រោះផ្អែមល្ហែមដាក់មនុស្សផងគ្នាទៅវិញទៅមកទាំងយើងទាំងគេឃើញលើកដៃសំពះបដ ாய் មែនទេញោមលើកដៃសំពះដោយសារតែគាត់នឹងមានគ្រឹះមួយសម្រាប់តែថាធ្វើឲ្យជីវិតរបស់គាត់នឹងទៅកន្លែងណាក៏គេគោរពទៅកន្លែងណាក៏គេឲ្យតម្លៃអានឹងយើងត្រូវខ្មាស់បាបឲ្យអាយុច្រើនហើយណាញោមនៅម្បានប្រមាណទៀតទេអាយុ70 80 90ទៅហើយទៅធ្វើរឿងអីដេះដាស់កើតវាដូចជាមិនសមញោមមែនទេញោមអឺញោមសុកនេះអត់ដឹងអត់សូវសបោមនុស្សវាតើអាមេរិកអស់រៀងតិចញោមរោងតូចពេកហ៎ប៉ុន្តែឃើញនៅខាងក្រោយនោះច្រើនដែរនោះនឹងនៅខាងនោះក៏មានតែសាកន្លែងកន្លែងយើងអង្គុយនេះវាតូចពេកកំអីទេញោមតូចក៏តូចអាត្មាថ្ងៃមុនទៅទេសនៅព្រៃវែងញោមសុទ្ធតែមនុស្សទាំងអស់មនុស្សច្រើនហ្មងគេមកគេខ្សឹបគ្នាគេថាចាំមើមុខលោកភ្នំសោប៉ណ្ណគេចាំមើមុខនឹងមិនមែនមើមុខរឿងទេសនាព្រោះអីទេព្រោះលោកនេះអត់ចេះទេសទេគេចាំមើមុខគេថាចិត្តលោកមុខមិនអីតែសុំអង្គវត្តវសាននាងខ្មៅឲ្យមើមុខតិចមើដល់មើហើយគេតបផ្ទះវិញទៅវាមួយយ៉ាងដែរញោមបើរឿងទេសឲ្យព្រោះដូចព្រះអង្គមនិបាឡោតទៅមួយទេមុខលោកក៏រៀងស្អាតសម្លេងសតុនស្ដាប់ទៅនិយាយចំព្រោះហ្មងមែនទេញោមព្រោះជាពិសេសទេទេញោមនោះនិយាយពីយាយចង់លងងាប់ហើយឆ្លើយឲ្យកណាតិចដូចសតុនទៅមួយគ្នាដូចចង់លងមួយគ្នាវិញមិនដឹងហ
អានឹងមកពីលោកនិយាយព្រោះញោមក៏និយាយព្រោះមែនទេញោមហ្នឹងហើយបើយកលោកខំប្រឹងសួរព្រោះចឹងងាប់ហើយយើងក៏សួរមិនព្រមឆ្លើយធ្វើមើលខ្លាចជ្រុះផ្លាទីនពីមាត់បាត់ណងហើយជ្រុះគេមិនយកដែរថ្មីដាក់ហ្នឹងអាត្មាមិនយកទេហ្នឹងញ៉មើលពើញាតញោមត្រូវចេះធ្វើជីវិតបបខ្លួនឯងឲ្យល្អអញ្ចឹងហើយពិចារណាគិតផងណាញោមហ្នឹងហើយពិចារណាគិតផងអ្វីដែលមុននឹងធ្វើយើងគិតឲ្យវែងឆ្ងាយហើយមួយទៀតខ្លាចបាទគ្រឹះរបស់មនុស្សត្រូវខ្លាចបាទចំណាស់ចំណាស់ណែទៅឲ្យនៅសម្លាប់សត្វទៅអីទៀតមែនទេញោមនៅកុហកគេទៅអីទៀតអឺញោមអល់ថ្ងៃដែលសម្លាប់សត្វទេដែលកុហកគេទេដែលបោកប្រាស់គេទេណែមុនសម្លាប់សត្វហ្នឹងឆ្លោះមើលកញ្ចក់នឹងឆ្លោះកញ្ចក់មើលមុខខ្លួនឯងអញសក់ស្កូវអស់ហើយណាហើយថ្មិញបាក់ខ្ទេចអស់ហើយណាហើយតើឲ្យកាន់កវិតដំក្បាលត្រីទូអិនសំដែរមែនទេញោមវាអត់ត្រូវឯងចាស់ទៅហើយហ្នឹងគាត់តែគេមានកម្មវិធីអកកេះអកកដងព្រមនៅផ្ទះសោតធោសោតអាទៅរំហុយដីពេញភូមិអត់ចេះខ្មាស់គេឯដល់មើលថ្មិញអត់មានអីមកគ្របអឺញោមបើថ្មិញអត់មានអីមកគ្របឯអាបត់ស្លូតស្លូតនិយាយខ្លះអត់ចេះរំទៀតសើចេះរំសបត់កាយកាយមែនទេញោមសើសូឡូអណ្ណោះសូឡូមីកានោះឃើញគេច្រៀងអាស្មាស្ដាប់ថ្ងៃមុនឮឮសូចេះស្ងាត់សូឡូសូឡូបត់ចម្រៀងហើយញោមខ្លះអីអាបត់អត់អត់ញាក់អត់ចេះរំឯងអូនិយាយប្ររំមកកញ្ចក់កលេងវិញបាយចានបាយឆ្នាំងអស់អូយញោមខ្មាស់គេលឺឯងញោមអើញោមអើបើថាម៉េចមានបើថាហេអញទ្រាំបានចាក់បាក់រំក្នុងកន្ទប់តែម្នាក់ឯងហ្មងកំឲ្យគេឃើញខ្លះគេឃើញទៅគេនិយាយដើមហ្នឹងញោមបើរឿងអាត្មាមិននិយាយដើមទេគ្រាន់តែប្រាប់ញោមទេហ្នឹងក៏ប្រាប់បើញោមចាស់ចាស់អស់ទៅហើយហើយស្លាប់ទៅវិញហ្នឹងសួរគេឲ្យអាហ្នឹងទៅរួចញោមឯងអត់ទេណាញោមមែនទេចឹងខ្លាចញោមខ្លាចទាំងអស់គ្នាឲ្យយើងចិត្តទៅហើយហើយមួយទៀតយើងត្រូវធ្វើមនុស្សល្អកុំប្រព្រឹត្តធ្វើជាមនុស្សពាលាអាវ៉ាសែតធ្វើចោតធ្វើអីកុំធ្វើអីសោះលឿនញោមធ្វើចោតធ្វើជើងកាស់ឯនេះចាត់គេវាយងប់គេចាប់ដាក់គុកដាក់ច្រវាក់អ្នកចោតទៅគេចាប់បានដាក់គុកហ្នឹងលឿនគេដាក់គុកហើយអញ្ចឹងកុំធ្វើចោបើចោឲ្យលួចទ្រព្យសម្បត្តិគេកុំធ្វើបើចោលួចចិត្តធ្វើមិនធ្វើទៅបើលួចចិត្តព្រះអង្គមនិបាឡោកុំលួចចិត្តលោកភ្នំសូចំណាស់ណាស់នេះមិនអាចយកបាននេះសុំទោស No way ពីភាសាអង់គ្លេសចេះអំពី3ម៉ាត់ហ្នឹងទេហ្នឹងហើយមើលពោញាតញោមអាហ្នឹងក៏ប្រាប់ប៉ុណ្ណឹងណាអញ្ចឹងគ្រឹះរបស់ញោមដែលធ្វើទៅគេគួរគោរពគេគួរឲ្យតម្លៃគួរឲ្យតម្លៃគួរឲ្យគោរពប្រាំតែបាទគឺមានហេតុរីអោតបៈមានតែប៉ុណ្ណឹងទេញោមមែនទេអាហ្នឹងទី1នៅ4ទៀតហ៎នៅ4ទៀតតែ4ទៀតអត់ទេទេតែប៉ុណ្ណឹងឯងបើលោកសួរទៀតចាំទេទៀតហ៎ចាំទីទៀតព្រោះកាហ្វេមួយអង្គកែវដូចគ្នាហើយព្រះអង្គនិបាឡោមកទោសញោមកើតមកជាតិនេះបនមានប៉ុណ្េះទេបើថាបនរឿងចាំលោកអាហ្នឹងមានមែនតែបើរឿងបនថាមាត់លោកឲ្យមានសំនាងឆាន់អីកើតឆ្ងាញ់គេគ្មានសំនាងទេញោមមាត់លោកឆាន់បាកពឹសពងទាមែនដល់ញោមអញ្ជើសួរហើយបើថាបកាអីអូលេបអត់ចូលសតតែលោកសឡំទិញមឹកកំពុងមក5គីឡូប្រកេនកវីក្បាលគោច្រាំងតិចអត់ឆានសុត
គេចង់តែញាវអីវាគេអត់ចេះឆាននេះក្តាមអីអត់ចេះឆានអស់គេផ្ញើមកថ្ងៃមុននោះមានណាស់បានដល់លោកភ្នំសោឲ្យព្រះអង្គអត់ចេះឆានខ្ទេចញោមអីឆានអស់នឹងផ្ញើលោកភ្នំសោទៀតថ្ងៃមុនអានឹងអត់សំណាងញោមបើក្រៅវានឹងសំណាងសុតញោមមកដល់និយាយអត់សូវលឺដល់អត់ចង់និយាយលឺខ្សោយតែប៉ុណ្ណឹងឯទី1ញោមហើយស្ដាប់បានទេបើស្ដាប់បានក៏បានបើអត់ប្រគិនព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុអនុថែញាតិញោមស្ដាប់លោកយល់ទេញាតិញោមយល់ទេគ្រឹះរបស់មនុស្សមិញយល់ទេណាញាតិញោមយល់ទេហ្នឹងហើយអឺចិត្តដីដែលមំផ្ទះដែលមំតើតែមានគ្រឹះបើយើងកើតជាមនុស្សបើឲ្យជាមនុស្សដែលពិតប្រកបតើតែមានគ្រឹះហើយគ្រឹះរបស់មនុស្សពិតប្រកបហ្នឹងអត់ពិបាកទេតាហេរិអត្តបៈតែប៉ុណ្ណឹងអឺឬហៅថាលោកកបាលធរលោកហេរិហ្នឹងលោកសំដៅទៅលើការពិចារណាមានចិត្តដឹងបច្ចវេខិតវ៉ាឲ្យគិតពិចារណាដល់ចិត្តបានមកជាមនុស្សមិនត្រូវអីធ្វេសប្រហែសបណ្ដោយពេលវេលាឲ្យខកខានខ្លាចក្រែងលោកវិញជាតិក្រោយវាខុសពីមនុស្សទៅជារឿងផ្សេងអាហ្នឹងពីបោមែនញាតិញោមវៈយ៉ាងបច្ចវេខិតវ៉ាពិចារណាវ័យខ្ញុំហ្នឹងមនុស្សហ្នឹងក្នុងវ័យហ្នឹងតើវាសមទេសក់ស្កូវព្រៀតហ្នឹងវាសមអង្គុយលេងបៀទេយើងពិចារណាអញ្ចឹងសក់ស្កូវព្រៀតណាណាតើវាសមអត់ដឹងទេណាតើមកលោកផ្ញើមក84អីអាចារ្យពងឲ្យពរគេឲ្យពរគេគាត់បើករត់យោក្បែរហ្នឹងហើយរត់យោហ្នឹងនិយាយភាសាយួនឲ្យពរបដាស្ដាប់បដាដល់គេមកចូលអតិជាស្ដាប់ផ្សាយរត់យោណាផ្សាយកទុយលេខហើយគាត់ចេះតើឲ្យពរគេទៅហើយមិនតន់ចប់គេប្រកាសតែ84គាត់ផ្ទះតុកអញថា84មែនអាឡូវដល់ថ្នាក់អាចារ្យចឹងទៅហើយគិតថាម៉េចមើលវោហចិត្តម្នាក់ឯងចិត្តតែសើចអោម្ចាស់ថ្លៃហើយអាចារ្យណាអាចារ្យឲ្យពូគេណាពងឲ្យពូអូហើយដល់ទៅពេលអារម្មណ៍អាឲ្យគេបដាអារម្មណ៍ស្ដាប់បដាអញថា84មែនអីចុះបើអាចារ្យម្លឹងទៅហើយតែមិនយូរតិចទៀតលោកក៏ឈួតចុះអាចារ្យអីលោកដូចប្រពន្ធអាចារ្យដូចប្តីមែនទេញោមចឹងឯងលោកចាស់អាចារ្យរាល់ថ្ងៃប្តីលោករាល់ថ្ងៃប្រពន្ធហើយប្រពន្ធអ្នកនៅផ្ទះអ្នកគ្រប់គ្រងឆ្នាំងចាននិយាយទៅឲ្យតែប្រពន្ធខ្វាយប្រាប់ប្តីបងាអូនចិត្តដល់ថ្ងៃកឋិនណាបងជួយបោះសំបុត្រចៃកឋិនអានឹងអាចារ្យឲ្យលោកដូចប្តីប្រពន្ធឲ្យដល់អាចារ្យប្តីលេងវក់កន្ទុយលេងចឹងដែរប្រពន្ធគិតបីស៊ីអីសិនស៊ីផេះ
មែនទេញោមប្រពន្ធអញ្ចឹងដល់យូរទៅបើប្តីទៅមានថាថ្ងៃណានេះលេងដែរមកចាញ់ប្តីបាទអញ្ចឹងយើងមើលវគ្គយ៉ាងបច្ចវេកខិតថ្វាពិចារណាវ័យប្រសំឯវ័យហ្នឹងប្រសំអត់អើរំជ្រៀងឯថ្មក៏គិតថាបើញោមសុបាយក៏រឿងរបស់ញោមទៅអីមាននិយាយខ្លះក្នុង Facebook រំលុយណាណាញោមរំអត់តាន់គាត់ទៅកវីចង់ដាច់ចកេះអីឃើញអាថ្មឃើញឃើញរំលេងយាយមួយនោះញីកែងជើងលោកចង់ដាច់ស្បែកជើងអាបាត់ញីកែងជើងយីពីញីញីមែនតើអីមានក្មេងណាញីតាន់គាត់គាត់ញីតម្នាក់គាត់គាត់មើលມັນថាມັນធម្មតាទេវ័យនេះអញ្ចឹងពេលខ្លះគាត់ចង់សบายអូវធូរអារម្មណ៍ដែរណែនេះសบายចោះបើគាត់ថាកុំលបែងស៊ីសងអីក៏មិនសូវល្អដែរចាស់ហើយមើលវ័យណាស់ញោមណាមួយទៀតសុរភាវង្សបច្ចវេកខិតថ្វាខ្លួនឯងជាពហុសោតជាអ្នកចេះទៅទីចំណុំចំណោមឯណាគេសាតោគេថាគាត់ហ្នឹងល្អគាត់ហ្នឹងតែចេះពិធីណាក៏ដោយគេឲ្យតម្លៃគាត់ហ្នឹងស្រាប់តែខ្លួនឯងអាគេឲ្យតម្លៃខ្លួនឯងនេះមិនព្រមសាងតម្លៃហ្នឹងទេបែរជាយកអាតម្លៃហ្នឹងទៅអលេអលើដូចឡានលុបលេខអាហ្នឹងក៏មិនស្រួលដែរមែនទេញាតិញោមគេស្គាល់យើងគេឲ្យតម្លៃយើងតែគាត់ហ្នឹងអ្នកគួសមគាត់ហ្នឹងអ្នកចេះគាត់ហ្នឹងអ្នកល្អតែនរណាក៏គេឲ្យតម្លៃគាត់តែសម្រាប់ខ្លួនឯងមិនព្រមឲ្យតម្លៃខ្លួនឯងឃើញទេអាហ្នឹងបានអីរឹងមាំគ្រឹះហ្នឹងມັນអាលំថេងដែរមែនទេញោមមួយទៀតពហុសច្ចំបច្ចវេកខិតថ្វាពហុសោតអ្នកចេះគាត់ហ្នឹងអ្នកចេះអ្នកចេះអ្នកដឹកនាំដែលហៅថាអាចារ្យអាចារ្យៈហ្នឹងអ្នកដឹកនាំមិនមែននិយាយអាចារ្យហ្នឹងទេណាសូមទោសលោកអាចារ្យយើងនិយាយថាអ្នកអាចារ្យទាំងអស់គ្នាហ្មងហ្នឹងមែនអាចារ្យតែមួយទេអ្នកដឹកនាំពហុសច្ចំអ្នកចេះដល់តែអ្នកចេះអត់ព្រមរក្សាគ្រឹះអ្នកចេះហ្នឹងឲ្យបើជាប់នឹងបែរជាចេះទៅនៅផ្លែមីក្រូសូតធទៅនៅផ្លែមីក្រូរួចតពីផ្លែមីក្រូបងើយឯនោះណែអាចារ្យយូគីខ្លាំងមានគេរៀបការប្រាប់អាត្មាបើរៀបការមានរៀបការអាត្មាទៅធ្វើអីទៅបើគេប្រាប់រដីគុណចាអាចារ្យយូគីគេធ្វើអាចារ្យគេវាយជើងលេមមួយគ្នាបាននឹងដែរសួរអាត្មាអញ្ចឹងអាត្មាសួរទៅអីចាអាចារ្យស្រុកណាអញ្ចឹងគាត់ប្រាប់រៀបរាប់មកទៅអូញោមម៉ែអាចារ្យអញ្ចឹងទេចុះដុតខ្មោចហើយលោកទេហើយជួយយាមខ្មោចគ្នាវាយបៀទៅភ្លឺហ្នឹងអាចារ្យបាទអីសួរតែមិនបាននៅហ្នឹងគាត់ថាជួយយាមខ្មោចទៅអូអញ្ចឹងទេចុះអញ្ចឹងលោកមែនអញ្ចឹងដែរទេចប់យាមខ្មោចមួយគ្នាវាយមួយគ្នាហ្មងអានឹងយើងជាពហុសច្ចំជាពហុសោតជាអ្នកចេះដឹងអ្នកដឹកនាំគេណាអាចារ្យហ្នឹងណាហើយដល់ពេលអ្នកដឹកនាំគេដួលអាលំគ្រឹះទាំងអ្នកដឹកនាំគេទៅហើយសង្ឃឹមដែរញាតិញោមមិនទាន់ជ្រះថ្លាពងរៀបចំតែជ្រះថ្លាខ្ជិលអាចារ្យឈួតអស់ហើយបើតែជ្រះថ្លាណាស់ទេមានបាយមានលុយកាក់នៅវត្តទៅស្អីទេសុខចិត្តហូបបាយផ្ទះ
ធ្វើបន់ធ្វើទៀនស្អីទេបើអាចារ្យក៏ឆ្កួតលោកក៏ឆ្កួតណែអញ្ចឹងអាស្រ័យអញ្ចឹងវាលំក្រាំងទៅទាំងអស់គ្នាអញ្ចឹងអានឹងហើយអត់គ្រឹះមែនទេញាតិញោមញាតិញោមយល់ទេអត្តបៈអញ្ចឹងដែរត្រូវចេះខ្លាចហ្នឹងហើយបរានុវេតភយៈត្រូវភ័យពីអ្នកដតីតេះដៀលត្រូវខ្លាចខ្លាចបំផុតអាពាក្យតេះដៀលរបស់អ្នកដតីនៅពេលដែលយើងធ្វើខុសអត្តានុវេតភយៈត្រូវភ័យពីការតេះដៀលខ្លួនឯងម៉េចបានទៅជាអញ្ចឹងខ្លួនខ្ញុំហ្នឹងម៉េចបានបណ្ដោយសារធាតុជាមនុស្សរបស់ខ្ញុំហ្នឹងឲ្យវាទៅដល់ឋានៈហ្នឹងឃើញទេញ៉ែនេះតណ្ដភយៈភ័យពីអញ្ញាខ្លាចពីអញ្ញាខ្លាចខុសច្បាប់ខ្លាចធ្វើទៅវាខុសច្បាប់រដ្ឋផងវាខុសច្បាប់សាសនាផងឃើញទេទុគតិភយៈខ្លាចតែងាប់ទៅទៅកើតទុគតិទៀតត្រង់ហ្នឹងដែលហៅថាហិរិអត្តបៈដែលយើងត្រូវកសាងវាឲ្យមាំដើម្បីរក្សាតម្លៃមនុស្សឲ្យបានបើរក្សាមិនបានចប់ហើយជាតិក្រោយទៀតមិនអាចមកមនុស្សបានទេបើមិនមានហិរិអត្តបៈនឹងយល់ទេញាតិញោមទួលចាយល់ទេអ្នកក្នុងចេតិយយល់ទេកេះគ្នារឿងអីយល់ទេញោមណាយល់ទេណងាយយល់ហើយព្រះអង្គអាយស្មាអនុធរៈមនាលអនុថែអ្នកដែលមានអាយុហើយបន្តទៅមុខទៀតនិយាយអំពីខឿនម្ដងចេតិយគេកំឲ្យតងល់ដូចលោកពេកគេធ្វើខឿនអញ្ចឹងហ៎ពាត់ជុំវិញអញ្ចឹងហ៎សពអាត្មាគេហៅខឿនអាហ្នឹងខឿនជុំវិញហ្នឹងក្បោក្បាច់ជុំវិញហ្នឹងអូវាស្អាតខ្លះទៅគេដាក់ជើងកខ្លះទៅគេដាក់នៀកហែលលើហ្នឹងទៅខ្លះទៅគេដាក់នៀកបើកក្បាលអញ្ចឹងទៅធ្វើម៉េចឲ្យទៅស្អាតឲ្យទៅសំរម្យមើលទៅតេកទៀងតើតេកទៀងក្នុងការមើលវាស្អាតស្អាតវាសំរម្យព្រះវិហារអញ្ចឹងដែរគេធ្វើជុំវិញអញ្ចឹងដែរតេទៀងឲ្យវិហារហ្នឹងវាស្អាតឲ្យវាសំរម្យហើយចោះខឿនមនុស្សវិញអនុថែតើខឿនមនុស្សគេធ្វើម៉េចឲ្យវាស្អាតដែរនេះអូវាមើលកលេចផាច់ទៅតេទៀងឲ្យស្ងាត់ដាច់ស្ងាត់ល្មមណាធ្វើម៉េចមើលទៅវាសំវាតេទៀងឲ្យម៉េចដែរឥឡូវចេតីវាមែនទេជើងទៀនជើងអីផ្កាឈូកអីទាំងអស់អនុថែសម្លឹងមើលមកឃើញហ៎ការឈប់អីក្បាច់គេនេះគេខំលៀបថ្នាំមាសផងថ្នាំសផងដើម្បីមើលទៅជាការតាក់ទៀងមែនទេញាតិញោមណាតាក់ទៀងធ្វើឲ្យស្រឡាញ់ឲ្យពេញចិត្តឯចំមនុស្សខឿនមនុស្សហ្នឹងធ្វើម៉េចឲ្យវាតាក់ទៀងដែរយកទៅរុំអីខ្លះដើម្បីឲ្យតាក់ទៀងដែរទៅតាមទ្រឹស្ដីរបស់ព្រះពុទ្ធសាសនាសូមអនុថែនិមន្តឆ្លើយអនុមោទនាហន្តេធរៈបពុតព្រះមហាថេរដូចចម្រើនអាត្មាទេសនាមិនសូវញញឹមទេញោមតែដល់ទៅព្រះអង្គខាងនេះទេសយេវិញញឹមមើលញញឹមហើយសម្រាប់អង្គុយក៏បែរមុខឈៀកទៅនោះដែរមិនឈៀកមកទេនឹងអង្គុយនឹងក៏ដូចក៏ញោមប្រឆាត់ដែរប្រឆាត់មកលោកអាចារ្យដែរនឹងអីទេអង្គុយមិនក៏អង្គុយទៅអញ្ចឹងបានព្រះអង្គមុនីប៉ាឡោទៅទេសកន្លែងណាក៏គេចូលចិត្តមែនទេញោមទៅទេសបនខ្មោចសឹងខ្មោចងើមកស្ដាប់ហើយស្លាប់ទៅវិញនិយាយមែនទេសព្រោះញោម
ថ្ងៃមុនអាត្មាទៅចូលបុណ្យសពគេអង្គុយស្ដាប់លោកទេគាត់ស្ដាប់លោកទេស្ដាប់យូរយូរទៅដូចកំសត់ទៅកំសត់ទៅអីដល់ពេលស្ដាប់យូរយូរទៅនឹកគិតដូចអត់មានន័យអីផងវាខ្លីពេកញោមមែនទេជីវិតយើងវាទៅវិញទៅមកវាអត់ប្រយោជន៍អីចឹងចម្រើនពរញាតញោមមកទោសមិនប្រមាទញោមទេឮទេញោមតន់នៅរស់ធ្វើបន់មុនលោកក៏ហើយមែនទេណាកុំចាំបាច់ដល់ពេលស្លាប់ទៅរៀបរាប់ប្រវត្តិរូបសង្ខេបឲ្យនិមន្តលោកមកទេស្ដាប់បានទេឥឡូវមើលមុខលោកចំណាំទៅក៏ហើយដល់អាត្មាមិនបាច់ទេឬឯងញោមឥឡូវថ្ងៃនេះលោកឲ្យទេសពីរឿងខឿនចេតិយខឿនចេតិយនេះវាមានស្អីខ្លះការរៀបចំនៃរចនាម៉ូដគ្រប់សពបែបយ៉ាងទាំងអស់នេះកន្លែងណាគេហៅខឿនញោមមើលអាចារ្យកន្លែងណាគេហៅខឿនចេតិយនឹងខឿនចេតិយគេរាប់ពីធំហ្នឹងទៅនេះអាកន្លែងគេរៀបការោចុះមកខមអាហ្នឹងមិនខឿនមែនទេញោមនឹងខឿនហ្នឹងគេត្រូវធ្វើឲ្យវារឹងមាំស្អាតហើយគេវាមានគ្រឿងសំនេះគ្រឿងសំរបស់គេគេហៅអីជើងពៀនអញ្ចឹងហ៎ហើយគេមានប្រកាន់ដៃគេដាក់កាឈូកអូណោះកាឈូកនោះហើយគេដាក់អីទេបណំហើយមិនអស់ចិត្តទេគេសបោលុយដែរគេទិញកាដាក់ឲ្យច្រើនបន្តិចទៅនឹងដាក់ការរៀបចំមើលទៅវាស្អាតមែនទេញោមនឹងវាស្អាតបោះគេហើយមើលទៅវាទំនងដែលថាយើងធ្វើពិធីបុណ្យឆ្លងចេតិយកន្លែងណាក៏ដោយគេថ្វាយអង្គមចេតិយដែលសារតទីកន្លែងហ្នឹងគឺជាទីកន្លែងមួយសម្រាប់សក្ការៈសក្ការៈបូជាណាញោមអាហ្នឹងខឿនចេតិយប៉ុន្តែចម្រើនពរញាតញោមប៉ុណ្ណេះចំណែកយើងជាមនុស្សចាស់ក៏ដោយមនុស្សក្មេងក៏ដោយនេះជាកតេធននៃការប្រៀបធៀបរបស់អ្នកប្រាជ្ញទាំងឡាយលោកថាខឿនចេតិយវាត្រូវមានស្អីខ្លះសម្រាប់ទប់លំនឹងឲ្យវារឹងមាំចាស់ចំណែកមនុស្សវិញមានអីខ្លះវាត្រូវមានកុសលកម្មបត10យ៉ាងឮទេញោមកុសលកម្មបត10យ៉ាងវាមានស្អីខ្លះអើញោមអើបើយើងនិយាយថាតសល10ក៏បានឬក៏កាយកម្មវចីកម្មមនោកម្មដែលมันមានការព្យាបាទគេมันគុំគួនគេมันអេកអូចគេកុំអេកអូចច្រើនពេកឮទេញោមมันគុំគេมันខំមកដាក់គេច្រើននេះអារឿងកាយកម្មហ្នឹងត្រូវធ្វើឲ្យស្អាតដល់ខ្លួនឯងរៀបចំឲ្យវាត្រឹមត្រូវมันទៅអីគេសម្លាប់សត្វมันទៅបៀតបៀនគេដោយការប្រើកាយអីឲ្យសត្វដតីវិនិច្ឆ័យឲ្យសត្វដតីបាត់បង់ជីវិតគឺយើងអត់ទេឥឡូវកាយថ្ងៃនេះញោមធ្វើស្អាតទេស្អាតទេញោមនេះស្អាតតែម្ចាស់ដើមបនមកទោះទុបីមិនសូវសមែនប៉ុន្តែប៉ុណ្ណឹងបានដែរបើចង់កែឲ្យលឹះហ្នឹងក៏រឿងពិបាកដែរតែប៉ុណ្ណឹងទៅវាសមរួមហើយមិនតែដាក់ម៉ង់គេយេស្អីគេណាគូសចិញ្ចើមផងគូសសក់ផងអត់សក់ក្រហមផងមិនបាច់ទេតែប៉ុណ្ណឹងបានដែរមែនទេញោមម៉ាក់គេយេមិនមែនម៉ង់គេយេទេម៉ាក់គេយេប៉ុន្តែញាតញោមខ្លះគាត់ចង់ស្អាតទេស្អាតទៅធ្វើម៉េចមិនទាន់នៅអាចចង់ស្អាតកើតតែចាស់បន្តិចទៀតស្អាតកើតអញ្ចឹងកាយកម្មរបស់យើងធ្វើរឿងត្រឹមត្រូវល្អឲ្យច្រើនញោមណាញោមកុំទៅបៀតបៀនគេកុំទៅគុំគួនជាមួយគេទៅប្រើកម្លាំងអីដាក់គេដែលវាមិនត្រូវមិនសមរម្យកុំប្រើអាហ្នឹងយើងនិយាយថាកាយកម្មវិជ័យកម្មពាក្យសម្ដីបរោះណាញោមពាក្យសម្ដីនៅអបរោះ
ហើយបើឃើញលោកយាយហៅលោកយាយទៅមែនទេញោមអាត្មាអត់និយាយពិសិលដល់ទេអាត្មានិយាយនេះតិចតិចទេនឹងអត់និយាយទុកឲ្យព្រះអង្គម្ចាស់មនិកបាឡោលោកនិយាយណាញោមពាក្យសម្ដីបើថាហៅបងឲ្យបងទៅបងញ៉ាំបាយបងញ៉ាំមកព្រោះឲ្យមែនទេអូនថ្ងៃនេះបានអីស្លអូនអូអស់ទោះតាប្រហុកក៏ជាតិដែរមែនតើមែនណាញោមអើអូនថ្ងៃនេះបានអីញ៉ាំញ៉ាំបាយអូនអូថ្ងៃនេះអូនមានប្រហុកបងអូចាំងអត់អីចាំបងទៅបេះទៅគួនឃើញព្រោះហេញោមហើយបើសោះពាកសម្ដីញ៉ៃមកសាក់គេប្រពោះប្តីខំសួរសាអូនត្រឹមត្រូវអូនបានអីធ្វើមកថ្ងៃហ្នឹងប្រហុកហ្នឹងស៊ីកើនកើតអត់ហើយចាំងវិញទៅពឹងដែរមែនទេញោមអើព្រោះថាបើផ្អែមផ្អែមមករហូតណាកុំមកព្រោះអាដបងដបងអាឆាដបងដបងអាឆាដបងតែព្រោះអើហើយព្រោះបាត់មុខគ្នាតិចបានទេសុំមើលរូបតិចមកតេតិចមកស្ដាប់សំឡេងតិចមកនៅណាចេញពីធ្វើការនៅឥឡូវជិះម៉ូតូដល់ណាអាត្មាធ្លាប់អាត្មាអញ្ចេះទេអាត្មាធ្លាប់ធ្លាប់និយាយកាអាត្មានិយាយជាមួយញោមអាត្មានៅក្រៅនោះទេពួកគាត់ធ្វើការថ្ងៃអើក្មេងៗអាត្មាមិននិយាយទេចាំសឹកបាននិយាយហ្មងមែនទេញោមហើយចាស់ចាស់រត់តែនិយាយច្រើនតិចអត់ទេលោកដូចដឹងរឿងគេច្រើនអាត្មាសំភារដែរញោមប្រសពសាអាត្មាសំភារដូចថ្ងៃមិញជួបម្នាក់គាត់អើយស្គាល់គ្នាហើយបែកគ្នាយូរនោះបែកគ្នាយូរគាត់អង្គុយអង្គុយឬសូសំឡេងគាត់បើកអាវ៉ូចគេអាវ៉ូចអាហ្នឹងឯងសំឡេងបើកលឺសូរតែឡើយបងដល់ណាបងបងនៅវត្តមកបុណ្យគេអើបើលឺចឹងមែនលោកចេះភូដែរមិនជឿសួរព្រះអង្គនៅគៀននឹងដែរណានៅគៀននឹងដែរចឹងបាទនិយាយឲ្យព្រោះហ្នឹងញោមលឺហែមែនទេញោមនិយាយឲ្យព្រោះហ៎ទោះបីជាមុខហ្នឹងមិនសូវស្អាតទេមុខខ្មៅព្រិចក៏ដោយល្អិតស្មៃដូចលោកខ្ញុំសូរហ្នឹងក៏ដោយតែពាកសម្ដីនិយាយមកវាបានតែសម្ដីនឹងយងហើយមនុស្សងប់ព្រោះសារសម្ដីនឹងតាមែនទេយងតែសារសម្ដីតែបើរឿងថាសំភោះខាងក្រៅវាគ្មានអីអស្ចារទេវាគង់ឲ្យចាស់តែបើសម្ដីអត់ចាស់ទេនៅរហូតដល់ថ្ងៃដាច់ចោលមែនទេយងតែបើសំភោះខាងក្រៅនេះដូចយងគ្រប់គ្នានឹងអុយបើសារនៅចឹងចឹងអីពីមុនប្តីដីគាត់យកទេមុខចឹងនោះបើកាលពីនៅកមុំស្អាតខ្មៅដែរបើខ្មៅស្អែមខ្មៅដែរខ្មៅដូចព្រីងអញ្ចឹងញោមអានេះគេហៅខ្មៅមានជាតិហ៎ហើយដៃរៀងខ្មៅអញ្ចឹងពាក់អញ្ចៀនមកដូចចាំងផ្លេកផ្លេកផ្លេកយ៉ាងរបស់គាត់ដែរមិនអីទេញោមហ្នឹងវាមួយយ៉ាងម្នាក់មនុស្សសំខាន់យើងចេះប្រើតែញោមមែនទេហ្នឹងចេះប្រើហើយមនុស្សយើងគ្រប់គ្នាអញ្ចឹងធ្វើអញ្ចឹងទៅគេគោរពគេស្រឡាញ់រាប់អានហ៎ហើយចំណាយចិត្តរបស់យើងចិត្តរបស់យើងឲ្យចិត្តល្អកុំចិត្តអាក្រក់ណាញោមនឹងកំចិត្តអាក្រក់ហើយកំល្អតាមុខអ្នកខ្លះល្អតាមុខឯងនឹងឃើញគេធ្វើនេះធ្វើនោះចឹងអូល្អតាមុខដល់ពេលមិនតាន់ដល់ឯណាទៅវិញបាត់និយាយដើមនឹងហុយដេញហុយដីទៅលោមចិត្តវត្តអង្គលប់និយាយដើមគេនឹងឯងហើយមកបនមកទៀនចឹងយំមិនបាច់ខ្វល់អីទាំងអស់មកតែញឹមហែបងស្រីរៀងខ្មៅគេនឹងក៏បានដែរតែប៉ុណ្្នឹងក៏បានណាអីថ្មិញស្អាតទៀតគ្រាន់បើថ្មិញលោកខ្ញុំសោទៀតណាលោកខ្ញុំសោអត់លុយដាក់ហ្នឹងហើយត
ើប៉ុណ្ណឹងប៉ុណ្ណឹងបានតែញោមនិយាយអពរោះហើយទៅវិញទៅក្នុងចិត្តនឹងគិតអីឲ្យល្អល្អទៅកុំកុំមកគេអានេះពងអបបាក់ចង់ងប់លើកនេះលោកនោះធ្វើនេះធ្វើនោះអ្នកខ្លះអង្គុយតាំងអង្គុយពេកមកអញឃើញមុខអាហ្នឹងដូចស្អប់ហ្មងវិញខ្ញុំជឿអញ្ចឹងហ៎មែនតើអាគ្នានេះហត់ចង់ងប់ធ្វើបែកញើសពេញដៃពេញជើងពេញមុខទាំងអស់ខំប្រឹងចង់ងប់អីដល់មានអ្នកខ្លះអត់មកអង្គុយចាំតើមើលអញដូចត្រឹសអាប៉ែហ្នឹងដល់ហ៎វិញមែននេះខ្ញុំជឿមានទេអូយអត់ខ្វះទេច្រើនខ្ញុំតែគាត់ណអត់ទេម្ដុំនេះគេសំនឹងល្អទេមិនអីទេហ្នឹងល្អទាំងអស់វាល្អតែមុខទេអាត្មាគាត់ទៅសើតែមុខទៅបើអាក្រក់ខាងក្រៅអាក្រក់អាត្មាមិនដឹងទេលើទេខ្ញុំអាសំបែរលោកមិនដឹងល្អឯងអាត្មាក៏មិនល្អឯណាណាមែនទេក៏មានខុសដែរគេនិយាយដើមរបស់គ្នាណាហើយដូចធ្វើផ្លូវឡានគេសឹមធ្វើឯងធ្វើផ្លូវឡានឯណាអាយុអត់ធ្វើផ្លូវធ្វើអីហើយដល់ធ្វើផ្លូវឡានគេថាបែបលោកនឹងលុយច្រើនលុយវាមិនច្រើនទេលុយច្រើនសារញោមញោមចូលនឹងទេញោមមែនទេនិយាយខ្លាំងសោកចិត្តអត់ទិញអីហូបចូល100ដុល្លារវិញណោះអាណាមយកហើយគាត់អាណិតលោកមែនទេនិយាយខ្លាំងអត់មានលុយទេណាសោកចិត្តសំនេះសំនេះចូល100ដុល្លារចូល50ដុល្លារដល់សារឃើញលោកធ្វើអីយ៉ាងទៅដូចព្រះអង្គធ្វើមហាកុដ្ឋអញ្ចឹងហើយមហាកុដ្ឋអីធ្វើពេញទឹកពេញដីសួរធ្វើឲ្យណានធ្វើឲ្យប្រសងគង់ហើយដល់យើងគ្រប់គ្នាអើបើយើងបានចូលរួមធ្វើទាំងមូលនេះយើងជួយលោកបន្តិចបន្តិចទៅហើយតែជួយលោកបន្តិចបន្តិចលោកក៏ចេះមានសង្ឃឹមដែរញោមបើអត់ធ្វើ3ខែមិនទាន់ចូល100វិញផងហើយបើទៅកឋិនមួយឆ្នាំបាន5 10លានគាត់ទុកចិត្ត5ឆ្នាំអត់ឃើញឯងធ្វើអីនិយាយដើមពេញភូមិទាំងអស់មែនទេញោមភូមិ7ឯងនិយាយហេមានអ្នកភូមិ7នៅគេហ្នឹងដែរភូមិ7ណាភូមិ7បងនំសោអត់ខ្ញុំបើណោះអីចឹងនៅភ្នំសោនេះមិនដែរឃើញមុខអូនៅរតនគិរីហ៎បែបសង្ស័យកូនចៅតាវ៉ានទៅអីហ្នឹងអីមែនទេអូនៅផ្សេងគ្នានៅរតនគិរីអូកូនអត់ស្គាល់នឹងខ្ញុំសៀនណាស់ហ្នឹងអូនិយាយរឿងរតនគិរីនិយាយមួយនិយាយបន្តិចបាទញាតិខ្ញុំកំអន់ចិត្តអីគេមុនទៅទេសនាមុនទៅទេសនានៅរតនគិរីគេថាដូចគុណមុនទៅអត់អាត្មាថាទៅគឺទៅហើយអីចឹងយើងថាទៅតកហកអីគេមិនមែនថាទៅឲ្យគិតតាមបីតែរឿងលុយណាញោមបនឲ្យគេមុនទៅដាក់លុយ4លានទៅហើយហ្មងគេប្រកេនបានមិនអត់អាត្មាអត់ស្គាល់សំខាន់នាំលោក4 5អង្គដើរស្គាល់ពេញរតនគិរីទាំងអស់ដូចធ្វើកឋិន7វត្តទេហើយទេសនាបាន800,000អីមកទោះគ្នាក៏នេះយ៉ាប់ចង់ហេតុអាហ្នឹងដូចលក្ខណៈដូចកផ្លែងនីក្រូចអញ្ចឹងមែនទេញោមអារឹងជួលលខោនគេនោះមានអីតបគាត់សប្បាយញោមអីគាត់ឲ្យឈឺគាត់ឲ្យឈឺតែអាត្មាយកមកកើតយកមកខ្លែកចាប់ដាក់គុកឈឺក្រាស់ក្រាស់ណាស់ញោមអើយឈឺគាត់ឲ្យបើអាត្មាតែញោមអើយអរគុណហើយបើយកមករួចឯងអាហ្នឹងមិនចាំបាច់គិតអារឿងហ្នឹងឯងញោមមែនទេហ្នឹងហើយហើយដូចញុំមកបនថ្ងៃហ្នឹងមិនបាច់គិតរឿងអីផ្សេងទេអោតែញុំតែសប្បាយតែប៉ុណ្ណឹងអញុំចាញ់ពីបនវិញទៅអញុំអូគេដាល់ដល់ទៅគេញុំអីចេះស្ងល់យាយស្រួលចាំមិនឯងអូនតែញុំហូតអត់មិនបាច់ស្រួលញុំហូតញុំអញុំពីកន្លែងបនដល់ផ្ទះអីទៅជួងកាអង្គុយសាយខែម្នាក់ឯងទៀត
វើបប្តីនៅគេនឹងចំប្រពន្ធឯងទៅបន់ជួបលោកណាមកវិញដូចចង់បែកតែមែនទេថាសុបាយចិត្តមែនទេខ្ញុំសុបាយចិត្តឲ្យច្រើនអត់ងាយចាស់ទេនេះអាត្មា38នេះហើយមើលមុខឡើងខ្ចីលូឯង38ឆ្នាំជូតដល់84ណាតិចលូថា8 10អញ្ចឹងអូអត់អឺ8ដល់នេះព្រះអង្គលោកអូនអាត្មាបានលោកចាស់យាអាត្មាអូនអាត្មានេះមួយឆ្នាំ2ឆ្នាំប្អូនមែនតើញោមអាត្មាឆ្នាំជូតប៉ុន្តែជូតនេះមិនជូតណយណាមិនជូតអានៀបទេជូតនេះជូតត្បូងជូតពេជ្រអីនោះបានគេជូតមែនទេញោមតែប៉ុណ្្នឹងក៏សប្បាយចិត្តទៅឲ្យធ្វើបុណ្យម្ដងកុំទៅកើតទុកបើកើតទុកមិនចាំបាច់ធ្វើបុណ្យទេហ្នឹងហើយធ្វើបុណ្យគេមិនឲ្យបាក់ចិត្តទាំងអស់ហើយញាតិញោមដែលអញ្ជើញមកហ្នឹងមកបនក៏ដោយក៏មិនបាច់ទៅខ្វល់នេះដែរញោមមានអីហូបហ្នឹងលឺហើយឆ្ងាញ់ឆ្ងាញ់អីក៏មិនបាច់គិតក៏មកហូបបបគេអស់4ចាននេះដល់ដើរទៅវិញល្អអូយល្អនិយាយដើមគេរបបនេះស៊ីអង្កាប់អស់4ចានចេះហូបឆ្ងាញ់ឆ្ងាញ់គ្នាណាតែដឹងចង់ភោគនេះចង់ដោដោឆ្ងាញ់ទៅគ្នាហ្នឹងញោមមែនទេដល់ញោមញោមចាស់បនចង់ហូបទៅឆ្ងាញ់បើធ្វើមិនគ្នាខុសដៃបន្តិចបន្តួចទៅប្រកែប្រកាន់ទៅអីអីដល់ទៅពេលតាំងអត់ឆ្ងាញ់តាំងឌៀលម្ចាស់ដើមប៉ុនប្របប៉ុននិយាយហ្នឹងហូបអង្កើតស៊ីអង្កើតអីវាបើចង់ឆ្ងាញ់មិនយក100,000ទៅចូលស៊ូស៊ូនៅពេញទេស្គាល់ស៊ូស៊ូហ៎អត់ស្គាល់ឡើយគេលក់អាស្អីគេវិលជុំវិញចាប់ដាក់ឆ្នាំងហងសុបអីបើអត់ស្គាល់ស៊ូស៊ូសាប៊ូមុខ BBU បៀលប្រៃផ្លូវចូលណាកាវើលអូយសម្មាលោកមិនដែលស្គាល់អាត្មាស្គាល់ដល់សារគេមុនទៅឆាន់ដែរថ្ងៃមុនញោមនោះមកពីភ្នំពេញមុនតើទៅតាមគេគេមុនទៅឆាន់សុបហើយហើយយកលោក4អង្គទៅលោកសារជិត80គីឡូហើយឆាន់ដែរឆាន់ដោតណាក់គេមើលមុខមកតែចងាយបានឆាន់ញោមមែនទេអូឆាន់ម្ដងឆាន់ដល់ងាប់ចោលមកជើងងាយបានឆាន់ហ្នឹងហើយធម្មតាញោមកុំបាច់ខ្វល់អីទាំងអស់ញោមហ្នឹងហើយសប្បាយចិត្តអស់គ្នាទៅអូចូលលោកទេអត់អីទេហុចហុចកេះកេះសັບសັບទៅញោមអីទេហើយមិនបាច់ភ័យរឿងលោកទេនោះបើលោកទេបើងាកទៅបើឃើញញោមរាប់រហូតមកតែចង់កិច្ចចេះដែរបើងាកទៅចង់ងាកទៅចង់ហើយបើញោមនៅមុខហ្នឹងហើយមិនអោយមើលដូចថាពេកញោមមែនទេហ្នឹងហើយអីទេរាប់មិនរាប់ទៅម៉ាមិនទៅខាត់អីទេហើយម្ចាស់ដើមមុនអាត្មាជឿតែខាន់តែឃើញមុខស្គាល់មកនៅញោមបងប្អូននេះហើយញោមនោះបងប្អូននេះហើយបងអង្គុយនោះបងប្អូននេះហើយនោះប្អូនគេនោះប្អូននេះចៅឯងជាក្មួយហេអីជាមុខជាឌៀងឌៀងនេះមែនអូនិយាយចំរៀងសមតំហឹងនឹងចាំងនេះមុខនេះបើធ្វើប៉ៃអឹមឯងឡើងផ្លេតហ្នឹងអូប៉ៃអឹមបាត់ហើយនឹងប៉ៃអឹមផងតាហ៊ានផងអូតាហ៊ានយ៉ាងអន់ក៏កាយមួយកាយពីរទេមិនស្រួលនេះហ៎អូខ្លះកាយ3បើកាយអូតកងយន្តហោះអេលីកូទ័រអីឬក៏យន្តហោះអាអាឆ្លងប្រទេសមកអាឆ្លងទ្វីបអីអូចាំថ្ងៃណានេះសុំជីកមួយម្ដងហ្នឹងហើយតកងយន្តហោះអីចកូនចៅនេះមានមកចប់អស់ហើយញូមែនទេអត់តែប៉ុណ្្នឹងបានហើយមិនបាច់រកអីទៀតទេ
នឹងគាត់ថាប្តីកាយ3បើប្រពន្ធអាចកាយ5មែនគាត់នៅកាយ3ខ្លាចកាយ5ជួនកាលអត់មានផ្កាយមកប្រអត់ហ៊ានមួយទេហ្នឹងហើយតាហ៊ានអញ្ញែអញ្ញាយតាមដល់មន្ទីរទាហានឡើយហ្នឹងហ្នឹងហើយអញនឹងទៅស្អីហ្នឹងភ្លេចអស់ហើយហើយឥឡូវទេប៉ុណ្ណឹងឯងព្រះអង្គមហាថៃលោកទេបន្តឲ្យបើសួរទៀតក៏សួរបើអត់សួរក៏តាមដំណើរប៉ុន្តែនៅ3ទៀតញោមមកទេតែប៉ុណ្ណឹងឯងណៃបើសួរទៀតឆ្លើយទៀតហ្នឹងឥឡូវប្រគេនព្រះអង្គមហាថៃជួយបំពេញបន្ថែមសូមអនុមោទនីសាធុសាធុសាធុអនុថែញាតិញោមបានស្ដាប់រឿងខឿនរបស់មនុស្សហ្នឹងមែនទេញោមញាតិញោមអីញាតិញោមខឿនរបស់មនុស្សមិញអីគេដឹងមិនទេនេះអត់ដឹងស្អីគេទេមិញដឹងអត់ដឹងតែរហូតខឿនរបស់មនុស្សមិញហ្នឹងគឺកុសលកម្មបត្តិទាំង10នឹងជាខឿនលំអរបស់មនុស្សឲ្យស្អាតមនុស្សដែលស្អាតមនុស្សដែលល្អគ្មានអ្វីប្រសើរជាងកុសលកម្មបត្តិទាំង10ណាមានបានណាមិនសម្លាប់បបៀតបៀនជីវិតសត្វមនុស្សអតនីទានៈមិនលួចមិនឆក់មិនប្លន់មិនចង់បានរបស់ដែលគេមិនបានឲ្យដោយកាយដោយវាចាកាមេសុមិឆាចារៈមិនប្រព្រឹត្តខុសជាមួយប្រពន្ធគេប្តីគេដែលមានម្ចាស់ហួងហើយរក្សាណាហើយដល់ទៅមុសាវាទមិនភូតមិនភោមិនកុហកបិសណវាចានិយាយពាក្យតែប្រុសផ្អែមល្ហែមតចាក់ដោតគេក៏មិននិយាយនិយាយរុយរាយឥតប្រយោជន៍ក៏មិននិយាយឯចិត្តនឹងចិត្តມັນរំពីគិតតែពីចង់បានគុំគួនដល់អ្នកដតីចង់បានរបស់អ្នកដតីក៏ហើយມັນមានគំនុំក្នុងខ្លួនມັນមានការព្យាបាទជាមួយនឹងអ្នកដតីហើយមានសមាទិដ្ឋិយល់ត្រូវទាំងអស់ហ្នឹងជាខឿនលំអរបស់មនុស្សឮហ៎ញាតិញោមដូចចេតិយហ្នឹងឯណាមានខឿនលំអអញ្ចឹងមនុស្សហ្នឹងអញ្ចឹងដែរមានខឿនលំអរបស់មនុស្សហើយបើសិនជាអត់មានទេមនុស្សហ្នឹងអត់ល្អទេញាតិញោមមើលមនុស្សខ្លះខ្សែកក៏មានពេជ្រពាក់សក់ក៏ធ្វើស្អាតសម្លៀកបំពាក់ក៏ល្អណាកបោបអាពាក់នឹងកលៈដៃនេះសិតតែ4500 11ថ្លៃថ្លៃអាប៉ុន្តែកណាស់ស្ដាប់សំដីមកផ្លែតមកលេងម៉ោតដូចបុរាណលោកនិយាយថាជះមកតាំងកថាហ្នឹងញោមយល់ហ៎ពាក្យជះតាំងកថាស្អាប់បជះមកតាំងកថាវាបាត់អាតម្លៃពេជ្រតម្លៃអីអស់លីងទៅណាតម្លៃពេជ្រតម្លៃកបោកតម្លៃខោអាវថ្លៃរយរយពាន់ដុល្លារហ្នឹងវាធ្លាក់បាត់ដោយសារសំដីវាអត់មានកុសលកម្មបត់នឹងក្នុងឃើញទេញាតិញោមអាហ្នឹងវាអញ្ចឹងណាមិនមែនមនុស្សថ្លៃដោយសារពេជ្រទេមិនមែនមនុស្សថ្លៃដោយសារសម្លៀកបំពាក់ទេមិនមែនថ្លៃដោយសារសម្ភារៈនិយមទេរបស់ហ្នឹងនឹងថោកដោយសារតែយើងអត់មានគ្រឿងលម្អដោយកុសលកម្មបត់ទាំង10មែនទេញាតិញោម
ញាតិញោមអើយយល់ទេញាតិញោមយល់ទេឥឡូវយើងមើលព្រះសង្ឃព្រះសង្ឃគ្មានអលង្ការលម្អទេកវលគ្មានពាក់ខ្សែកគ្មានពាក់ខ្សែដៃគ្មានពាក់ទេព្រះសង្ឃតងោលងោលតែហេតុអីបានគួរជាទីជ្រះថ្លាជាទីអោនលំតូនគោរពរបស់បរិស័ទដោយសារតែកុសលកម្មបត្តិរបស់លោកបានរក្សាហើយសម្ដីមិននិយាយលេះលោះដោយក្រហាស់សម្ដីមិននិយាយដើម្បីតែដឹកញីប្រស៊ីឈ្មោលមិនមែននិយាយដើម្បីតែលៀបផែនលៀបខាងនិចកឹងសនតាដើម្បីលៀបតាក់លៀបក៏ទេដែរអញ្ចឹងបានន័យថានិយាយបរិបូរដោយកុសលកម្មបត្តិ10អញ្ចឹងឃើញមនុស្សមើលមកប្រសំហ្នឹងវាស្អាតវាផូរផង់គ្មានពេចគ្មានអីពាក់ប៉ុន្តែវាល្អដោយសារតែកុសលកម្មបត្តិទាំង10អញ្ចឹងមនុស្សល្អមិនមែនតែអលង្ការទេអលង្ការមិនមែនឲ្យមនុស្សល្អទេអលង្ការល្អប៉ុន្តែមនុស្សថោកក៏មានដែរមែនទេញោមណាពេលខ្លះជីឡានថ្លៃតែមនុស្សម្ចាស់ឡានថោកឡានថ្លៃតែម្ចាស់ឡានថោកមែនទេអញ្ចឹងណាព្រោះអីគេនិយាយគ្រប់គ្នាគេឌីលគ្រប់គ្នាมันគោរពច្បាប់ចរាចរណ៍ជីខុសគំនោះជីខុសលបឿនជីបជ្រៀតគេគេថាឡានថ្លៃតែអ្នកបើកឡានថោកឃើញទេញោមអញ្ចឹងវាមានតម្លៃអីវាមិនស្មើនឹងខឿនលំអនៃចេតីនឹងផងអញ្ចឹងមនុស្សអញ្ចឹងដែរលំអរបស់មនុស្សនឹងឯងគឺកុសលកម្មបត្តិទាំង10ខ្ញុំកណាអាត្មាមិនសួរទៅអនុថែទៀតទេព្រោះខ្លាចគេលោវែងឆ្ងាយទៅម៉ោងភ្ញៀវរបស់ញាតិញោមព្រោះមកម៉ោងជាងទៅហើយមកទេម្នាក់ឯងអោចប់ត្មងទៅហើយចាំថ្ងៃក្រោយចាំសួរអនុថែទៀតបើនិយាយអំពីកំរាលកម្រាលរបស់ចេតដីគឺកម្រាលរបស់មនុស្សដែលត្រូវរៀបខាងក្រោមមកវាស្អាតរចនាឲ្យវាល្អដោយព្រមវិហារធម៌មានមេត្តាមានករណាមានមុទិតាមានឧបេក្ខាត្រូវមានរៀបទាំងអស់គ្នាអត់មានមានចំពោះនេះស្អប់នេះអត់ទេស្មើគ្នាទាំងអស់អញ្ចឹងឲ្យបានខ្មែរយើងកសាងប្រាសាទបាយ័នប្រាសាទតព្រំសិតតែតំណាងមេត្តាករុណាមុទិតាឧបេក្ខាទៅគ្នាទៅវិញទៅមកព្រោះខ្មែរដូចគ្នាទៅកើតក៏ខ្មែរតលិចក៏ខ្មែរត្បូងក៏ខ្មែរជើងក៏ខ្មែរខ្មែរដូចគ្នាមិនត្រូវគុំគួនមិនត្រូវស្អប់មិនត្រូវដើម្បីជិះជាន់សង្កត់សង្កត់គ្នាទៅវិញទៅមកទេព្រោះជាខ្មែរដូចគ្នាចឹងកំរាលត្រង់ចំណុចនេះគឺសំដៅទៅលើព្រហ្មវិហារធម៌ស្មើគ្នាបើស្មើគ្នាយើងមិននិយាយកូនកូននៃជាមួយម៉ែឪព្រហ្មវិហារធម៌គ្នាទេនិយាយទាំងអស់គ្នាម្នាក់ម្នាក់ដើម្បីតែក្រុមគ្រួសារខ្លួនឯងដើម្បីតែពូជពងខ្លួនឯងមិនខ្វល់ពីអ្នកដតីអានោះមិនមែនជារឿងប្រសើរទេព្រោះធ្វើម៉េចឲ្យគិតថាប្រយោជន៍រួមទាំងអស់គ្នារបស់ណាជារបស់សាធារណៈរបស់ណាជារបស់រួមសម្រាប់ជាតិខ្លួនឯងប្រើចិត្តមេត្តាប្រើចិត្តករុណាប្រើមុទិតាប្រើឧបេក្ខាឧទាហរណ៍ដូច
សម្រាមចោះឧទាហរណ៍ផ្លូវសាធារណៈទីកំសាន្តសាធារណៈគឺជាសម្បត្តិរួមប៉ុន្តែយើងម្នាក់ហ្នឹងឯងជាអ្នកចូលរួមគ្នាថែញាតិញោមមានឃើញទេឆ្លងឆ្នាំឃើញជនជាតិ2នាក់ដេកលើកំណោសម្រាមឲ្យគេថតទេហើយនៅស្រុកខ្មែរយើងហ្នឹងគេចង់បជាគេហ្នឹងគេគឺគេចង់ឌឺមកសម្រាប់ខ្លួនឯងហ្នឹងជាតិខ្លួនឯងហ្នឹងដែរទៅលេងកំសាន្តឲ្យចោលពេញទឹកពេញដីគេគិតថាគ្មានអីលំអមានថតសម្រាមហ្នឹងលំអគេដេកលើកំណោសម្រាមហ្នឹងវាខ្មាស់គេហើយណាដែលខ្មាស់ជាតិរបស់ខ្លួនឯងអ្នកខ្មាស់មែនទេញោមណាញ៉ាំញោមណាហើយយើងគិតថាមិនទេហាញផងអង្គរវត្តទីធ្លាអង្គរវត្តក៏មិនទេហាញឆ្នេរសមុទ្រកែបឆ្នេរសមុទ្រកពតកំពង់សោមមិនទេហាញផងអញ្ចោលណាក៏បានកុំអត់ទេហាញអាហ្នឹងមិនជារឿងល្អប្រសើរទេមែនទេញោមណាជារបស់រួមជាតិរបស់ខ្លួនឯងខ្មែរខ្លួនឯងហើយជាពូជសាសន៍របស់ខ្លួនឯងហើយបើគិតអាត្មានិយមតែមិនមែនផ្ទះឯងជាចោលគ្រប់កន្លែងទៅសាធារណៈក៏របស់យើងដែរសម្បត្តិទាំងអស់នៅក្នុងប្រទេសនេះគឺជារបស់យើងអញ្ចឹងយើងរួមគ្នាកសាងរបស់ណាជារបស់រួមផ្លូវថ្នល់ជារបស់រួមហើយផ្លូវជាតិណាផ្លូវជាតិជារបស់រួមអញ្ចឹងរួមគ្នាថែទេសជ្ជៈកំប៉ងអីយើងចេះតែផឹកហើយចេះតែបើកកញ្ចក់បោះមិនគិតពីក្បាលណាជីពីក្រោយក៏មានដែរពេលខ្លះចេះតែកវែងចេះតែកវាត់យើងវាមិនបានចាប់អារម្មណ៍ថាអានឹងជាសម្បត្តិរួមសម្រាមវាថោកប្រពិតមែនហើយប៉ុន្តែសម្រាមគេអាចយកទៅឆ្នៃធ្វើជារបស់មានតម្លៃបានតែអ្នកដែលថោកមែនទែនគឺអ្នកចោលសម្រាមតែម្ដងមែនទេញាតិញោមសម្រាប់អត់ថោកទេតែអ្នកចោលថោកណាញោមថោកបើអានឹងមួយគឺសម្រាប់ឲ្យពិចារណាទៅលើមនុស្សរបស់យើងហ្នឹងចំពោះកំរាលសំដៅទៅលើនេះខឿនលម្អកំរាលលម្អនៅក្នុងចែកដីនេះចំណុចមួយទៀតនិយាយអំពីក្បាច់អរចនារបស់ចែកដីនេះដែលលោកសំដៅទៅលើធ្វើឲ្យវាស្អាតថែមមនុស្សចឹងណាអលង្ការរបស់មនុស្សគឺសំដៅទៅលើសិលត្រូវតែមានសិលដើម្បីលម្អមនុស្សបើសីលអភរណៈសេដ្ឋังសិលហ្នឹងឯងគឺជាគ្រឿងលម្អដ៏ល្អឯករបស់មនុស្សចឹងល្អដោយសារសិល5มันសម្លាប់มันលួចมันប្រភេទផិតក្បត់ប្រពន្ធប្តីมันភូតมันផោมันសែកគ្រឿងញៀនគ្រឿងសវឹងនឹងល្អមហាល្អហើយល្អដល់ណាទៀតល្អដល់សង្គមមួយទៀតសែកគ្រឿងសវឹងបង្កចលាចលបើកបោបុកគ្នាគ្រោះថ្នាក់បង្កដល់អ្នកបញ្ហាអ្នកដតីទៀតបើយើងមិនធ្វើសេចក្តីល្អកើតមានដល់សង្គមទាំងមូលឃើញទេញាតិញោមល្អមើលទៅល្អដោយសារសិលជាគ្រឿងអលង្ការមែនទេញាតិញោមណាយើងមិននិយាយពីសូរ៉ាទេយើងនិយាយពីគ្រឿងញៀនវិញដែលគ្រឿងញៀនកំពុងតែបំផ្លាញខួរក្បាលកូនចៅញាតិញោមមួយចំនួនខួរក្បាលកូនចៅញាតិញោមមួយចំនួនឡើងវង្វេងវង្វាន់ស្លេកញាំងអស់
ដោយសារតែរឿងគ្រឿងញៀនហ្នឹងបំផ្លាញហ្នឹងមកវាអីបាត់បង់សិល5ហ្នឹងគឺបាត់បង់អលង្ការគ្រឿងលម្អឃើញទេខ្លះមានប្តីប្តីដោយសារអីដោយសារយើងហ្នឹងវាអត់ព្រមទទួលយកអលង្ការដ៏ល្អបែបហ្នឹងហើយយើងទៅបន្ទោសអ្នកណាឥឡូវនេះបន្ទោសអ្នកណាជក់ជក់លឹងស្លេកអស់នេះបន្ទោសអ្នកណាអាត្មាជឿស្រុកញាតញោមក៏តែមានដែរឥឡូវនេះកន្លែងណាក៏តែមានតើអស់ពីជក់រលុយបានលួចតើលួចដើរឡើងពីលិចនោះលួចអំពូលសូឡាហ្នឹងហើយមិនហ៊ានលឺមាត់ទេខ្មាស់អាត្មាតើខ្មាស់អាត្មាព្រោះកាលរអំពូលជួយរអដែរជួយរបានមួយដើមពីរដើម4ដើមអញ្ចឹងទៅជាដាក់បណ្ដៅប្រៀបគ្នាឡើងអាផ្លូវលិចហ្នឹងចូលសក្រេតនៅលើភ្នំនោះមានដើរចុះម៉ោង2ម៉ោង3ណាឲ្យវាវាយងាប់អញ្ចឹងគេដោះអាហ្នឹង5រៀល10រៀល20000បានតែ2ហឺត3ហឺតរៀងស្វាងបន្តិចក៏អាហ្នឹងអញ្ចឹងវាច្រើនណាស់អញ្ចឹងជាបញ្ហារបស់សង្គមហ្នឹងគឺអញ្ចឹងដោយសារអត់នាំគ្នាព្រមទទួលយកអលង្ការដ៏ល្អគឺសិលហ្នឹងយកមកអប់រំទេហើយចាប់ផ្ដើមបង្កបញ្ហាវិវកសង្គមមួយមួយនឹងឯងយល់ទេញ៉ែខ្ញុំយល់ទេសច្ចភាពពិតប្រកបទេយូរយូរទៅជុំវិញស្រុកទេសរបស់យើងហ្នឹងខ្លាចបំផុតដែរអារឿងញៀនហ្នឹងឯងខ្លាចបំផុតដែរខ្លាចតែយូរទៅញៀនដល់លោកទៀតមែនញោមរងថ្ងៃខ្លាចយូរទៅញៀនដល់លោកទៀតហើយបើញៀនដល់លោកតូចតូចអត់អីបើញៀនចំលោកធំទៀតមានអនាស្ដីឲ្យលីងមានអនាស្ដីឲ្យបើលោកតូចតូចបានខ្លាចយើងកាលណាតិចជក់លោកគ្រូដឹងហ៎ចុះបើលោកគ្រូខ្ញុំមិនសូវញៀនណាហ៊ានស្ដីឲ្យអានឹងចឹងញៀនញោមចឹងបានថានេះជាបញ្ហាមួយទៀតនិយាយអំពីកំពូលរបស់ចេតិយមនុស្សក៏ត្រូវមានកំពូលមនុស្សដែរកំពូលរបស់មនុស្សដោយសារធម៌3បានខ្ពស់ហៅថាត្រៃកោតធម៌ត្រៃត្រៃប្រែតែ3កោដាក់ប្រែតែកំពូលអញ្ចឹងមនុស្សដែលថ្លៃអាស្រ័យត្រៃកោតហ្នឹងមានសច្ចៈមានខន្តីមានកតញ្ញូហ្នឹងកំពូលមនុស្សហ៎ញ៉ែខ្ញុំចេះឲ្យមានសច្ចៈពិតប្រាកដរៀងខ្លួនទៅចេះខន្តីអំណត់អត់ធ្មត់គ្នាទៅចេះកតញ្ញូកុំប្រកែលុបគុណគេទៅនឹកឃើញគុណគេទៅអ្នកណាអ្នកធ្វើតែនឹងយើងត្រូវគួរនឹកឃើញអំពើល្អគេទៅ3នេះហៅថាកំពូលមនុស្សតើដូចណោះដូចកំពូលចេតិយអញ្ចឹងអញ្ចឹង3នេះជាកំពូលមនុស្សហៅថាត្រៃកោតធរអញ្ចឹងអាត្មាសរុបមកវិញថាចេតិយជាទីគោរពសក្ការៈវាល្អត្រង់ហ្នឹងតែមនុស្សដែលគួរឲ្យគោរពមនុស្សដែលគួរឲ្យស្រឡាញ់ក៏ត្រូវល្អដោយធម៌ដូចដែលបានរៀបរាប់មកដែរណាញាតិញោមណាអញ្ចឹងសូមឲ្យធម្មទេសនាមកគ្រានេះបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទអ្នកស្ដាប់ផងសូមអនុមោទនានឹងការសម្ដែងពុទ្ធទេសនាបច្ឆាវិសិជ្ជនីប្រមាណមកប៉ុណ្ណេះមានការលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសប្រុសស្រីខន្តីអភ័យទោសសំប្រកេនជូនបិណ្ឌប្រគុណម្ចាស់អលោកសប្បុរសទាំងអស់បានសុខបានចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាចប់ប៉ុណ្ណេះឯងអេវ៉ាំង